สาธุชนแต่งประสรีกอบบายายตรองตรับสดับเตสนาบ้านสดับมาเยกาดปัญญาเรื่องรันแชร์ทลางงายพลือขนองจัดจอแนงส่องรวมกมนี้ยายยายกมออยเรียเมียถลอยกมนัดปีบางายตรอจียงแนงอายนึจันเกสดับทอปันนางอายกาดปัญญามลึกหัดทางเสรารียบหายปลงเปียงตูลทาสอมประกังรนังสดักตรงชรียมทบัดสัตว์อ่อนตนเตียมตบปลพียมบาปไกรกรังตนตึงเปรียงทอทลายเชียนิสัยปัจจัยฉบังไอ้ลืมตรงบ้านตรังเตรกอนังผมก่อนตายบาบานสดับเตสนาปัญญาคลังคลังละมนสมเปรียงดอลมีนบนตรงนิมนต์ปรองเต
សនាសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាសូមលោកយាយលោកតាអនុមោទនាបុណ្យសូមអនុមោទនានមថុរតនតយសៈទូលព្រះបង្គំខ្ញុំព្រះករណម្ចាស់សូមលើកកំបងកងអង្ជលីគោរពនិងនមស្ការចំពោះព្រះប្រជុំ3នៃបត្រៃរតគឺព្រះពុទ្ធរត1ព្រះធម្មរត1និងព្រះសង្ឃរត1អាតរេណៈដោយសេចក្តីគិរវៈជ្រះថ្លាដ៏ពងពោះឧត្តមឧត្តមប្រសើរស្មើដោយជីវិតសពសពកាលសូមចម្រើនពរចំពោះលោកគ្រូអាចារ្យគ្រប់គ្នាលោកយាយលោកតាពុទ្ធបរិស័ទសាធុសប្បុរសប្រុសស្រីសម័យប្រើទានប្រធានបញ្ញកម្មតលដល់ឡែកនេះវេលាឱកាសរិត្រីថ្ងៃនេះគឺស្ថិតនៅនឹងសង្គមក្រុមគ្រួសារបុត្រធីតាប្រុសស្រីនៃគេហដ្ឋានរបស់អបាសកនួននីអវហរដ្ឋានមលុបស្វាយលេខបោស្ថិតនៅនឹងភូមិអង្គនរាយឃុំលេខបោស្រុកត្រាំកក់ខេត្តតកែវថ្ងៃនេះបុត្រធីតាប្រុសស្រីទាំងបុត្រវសាបុត្របង្កើតចៅវសាចៅបង្កើតទាំងអស់បានស្រស់ស្រួលមូលមតិគ្នាជាឯកច្ឆន្ទលះទៅនៅហិរញ្ញលុយកាក់ប្រកាសនឹងពេលវេលាដ៏មានតម្លៃដើម្បីប្រារព្ធនិងប្រព្រឹត្តទៅនៅបញ្ញនិធិមួយដ៏ប្រសើរដែលយើងឲ្យនាមប្រកាសហៅថាពិធីបុណ្យពុទ្ធាភិសេកសម្មញ្ញភិសេកតក្កណានុពទានជាកិច្ចកតវេទីតបទៅនៅកុសលធម៌ទាំងអស់នេះជូនចំពោះលោកឪពុកនួននីនិងអ្នកម្ដាយសោផាលីព្រមទញាតិកាទាំង7សន្តាននៅលោកបានចតិបរិសន្ធិក្លៀតប្រត់អំពីយើងទៅកាន់លោកមួយផ្សេងទៀតហើយម្ចាស់ផ្ដើមទានប្រធានបញ្ញកម្មមានលោកនួនវណ្ណានិងអ្នកស្រីទូចសកុនធារីព្រមទាំងកូនអ្នកស្រីនួនចន្ទីនិងលោកអុយវិបុលព្រមទាំងកូនអ្នកស្រីនួនចន្ទានិងលោកម៉មសវណ្ណព្រមទាំងកូនយុវជននួនវណ្ណឿនព្រមទាំងបងប្អូនកូនចៅញាតិមិត្តជិតខាងទាំងអស់បានប្រារព្ធកម្មវិធីបុណ្យពុទ្ធាភិសេកសម្មញ្ញភិសេកតក្កណានុពទាននាវេលាឱកាសគ្រានេះនិងហើយពុទ្ធាភិសេកអភិសេកព្រះជាវប្រពុតមកហ៎ហ៎អូមានប្របត់ណានឹងហើយអ្នកត្រាំកក់អ្នកតកៅយើងនឹងតែធ្វើបុណ្យតែងភ្ជាប់ជាមួយពុទ្ធាភិសេកនឹងមិនខុសទេជាកិច្ចប្រពៃណាទោះបីជាមិនមានពុទ្ធបដិមាប៉ុន្តែយើងធ្វើកម្មវិធីពុទ្ធាភិសេកនេះមិនមែនមានន័យថាតល់តែយកពុទ្ធមកប្រົບកម្មវិធីអភិសេកបានគេហៅថាពុទ្ធាភិសេកមិនទេពាក្យថាអភិសេកមានន័យថាការលើកដំកំដំកើងរលឹកគុណរបស់ព្រះដែលមានប្រភពឬក៏លើកគុណរបស់ព្រះឲ្យខ្ពស់អញ្ចឹងយើងនឹកគុណព្រះលើកគុណព្រះទោះបីយើងទៅនៅកដាលស្រែអត់មានពុទ្ធក៏យើងអាចនឹកគុណព្រះបានដែរហើយការគោរពប្រតិបត្តិសិក្សាធម៌អារបស់ព្រះដ៏មានប្រភពនឹងហើយជាការលើកគុណព្រះឲ្យខ្ពស់លើកសាសនាព្រះដ៏មានប្រភពឲ្យខ្ពស់ឈ្មោះថាជាបរិស័ទដ៏ប្រសើរដែលយើងបានដឹកសិក្សាធម៌ព្រះដ៏មានប្រភពឲ្យចេះចាំផ្នែកកន្ធតរៈនឹងហើយយើងបានបដិបត្តិពលត្រូវនៅបឋមនឹងញាំងខ្លួនយើងឲ្យល្អបរិស័ទមានសមាទិដ្ឋិទៅឈ្មោះថាយើងជាបរិស័ទដ៏ប្រសើរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ពោលទៅសើអំពីបរិស័ទណាដែលបាននាំគ្នាសិក្សាធម៌អារបស់ព្រះដែលមានពុភៈចេះចាំហើយយកទៅចែករំលែកដល់អ្នកដទៃញាំងខ្លួនឯងឲ្យបរិស័ទហើយញាំងអ្នកដទៃឲ្យបរិស័ទតាមផងនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទៅសើថាជាបរិស័ទដ៏ប្រសើរខ្ពង់ខ្ពស់ហើយជាអ្នកបាននៅគៀកប្រតនត្រៃនៅអនាគតជាតិពេលដែលព្រះសាមេត្រីត្រាស់ដឹងឡើងជាអ្នកបាននៅគៀកប្រតនត្រៃនឹងមានន័យថាគឺបដិសន្ធិមកគឺជាអ្នកដែលឆ្លាញ់រាប់អានពុទ្ធសាសនាតែម្ដងមានសមាទិដ្ឋិយល់ឃើញត្រូវក្នុងពុទ្ធសាសនាតែម្ដងដោយមិនចាំបាច់មានព្រះសង្ឃអាចារ្យណាមកដឹកនាំអូសទាញយើងទេ
ញោមធ្លាប់ឃើញក្មេងៗខ្លះកូនយើងអាតូចតូចខ្លះគាត់ទៅកើតមកដឹងក្តីវាចូលចិត្តលោកហ្មងវាចូលចិត្តលោកវាចូលចិត្តព្រះវាចូលចិត្តយាយជីតាជីវាឃើញវាស្រឡាញ់វាចូលចិត្តវាចង់ថ្វាយអង្គមវាចង់នៅក្បែរអាហ្នឹងមានន័យថាជាបុគ្គលដែលបាននៅគៀកប្រតនត្រ័យតាំងពីកើតមកមានន័យថាអារម្មណ៍មโนផ្លូវចិត្តទាំងចិត្តទាំងកាយនោះគឺស្រឡាញ់ចូលចិត្តរាប់អានក្នុងព្រះសាសនានឹងតាំងពីកើតតែម្ដងដោយមិនចាំបាច់អ្នកណាមកដឹកនាំអូសទាញជំរុញទេមានសមាទិដ្ឋិធំឡើងយល់ឃើញត្រូវដោយឯងឯងមិនចាំបាច់លោកមកទេសនាទូមានបង្ហាត់បង្ហាញផ្លូវជាអ្នកដឹងគុណមេដាបៃតាជាអ្នកគោរពប្រតិបត្តិមេដាបៃតាជាអ្នកដឹងខុសដឹងត្រូវជាអ្នកមានសតិសម្បជញ្ញៈហិរិអតបរលឹកដឹងខ្លួនខ្មាស់បាបខ្ពើមសេចក្តីអាក្រក់មិនប្រព្រឹត្តកន្លងនៅសេចក្តីអាក្រក់ណាដូចជាព្រះអរិយបុគ្គលដូចជាព្រះអរហន្តដែលខ្ពើមទៅនៅវត្តដាក់នឹងមិនចង់កើតទៀតយ៉ាងណាបុគ្គលដែលមានសមាទិដ្ឋិគឺកើតមកខ្ពើមទង្វើអាក្រក់និងសេចក្តីអាក្រក់ដូចគ្នាយ៉ាងនោះដែរដោយមិនចាំបាច់អ្នកណាមកទេសនាពន្យល់ទូមានទេហ្នឹងហ่ะអញ្ចឹងពូជនឹងយើងខំប្រឹងសន្សំសេចក្តីល្អទាំងអស់គ្នាជាឧបនិស្ស័យសម្រាប់ខ្លួនយើងណាអ្នកបានលើកដំកំដំកើងគុណរបស់ព្រះដែលមានពភៈឲ្យខ្ពស់ហើយយើងមិនមែនលើកតែថ្ងៃហ្នឹងទេយើងលើកគុណព្រះគ្រប់ពេលហើយក៏មិនមែននឹកព្រះតែថ្ងៃហ្នឹងដែរយើងនឹកព្រះគ្រប់ពេលគ្រប់វេលាដូចយើងនឹកម្ដាយនឹកឪពុកយើងអញ្ចឹងណាយើងនឹកគុណម្ដាយឪពុករបស់យើងមិនមែននឹកបានតែថ្ងៃបុណ្យចម្រើនព្រះជន្មទេមិនមែននឹកបានតែថ្ងៃបុណ្យសាមញ្ញពិសេសសាមញ្ញពិសេសហ្នឹងគឺពិធីបុណ្យចម្រើនព្រះជន្មហ្នឹងឯងសាមញ្ញពិសេសចែកចែងជា2សាមញ្ញពិសេសសម្រាប់អ្នករស់សាមញ្ញពិសេសសម្រាប់អ្នកស្លាប់សាមញ្ញពិស័យសម្រាប់អ្នករស់នឹងដូចគេធ្វើបន់ចម្រើនបុជនគេលើកម្ដាយឪពុករបស់គេដាក់លើបោះសបុកគេងូតទឹកគេដូរសម្លៀកបំពាក់ថ្មីឲ្យគាត់គេគោរពគេវាន់ទាគេខមាទោសនឹងគេហៅថាសាមញ្ញពិស័យសម្រាប់អ្នករស់ដោយយើងយកធាតមកឲ្យប្រសងផ្គុំធាតចយន្តតោលើកនឹងសោតចម្រើនព្រះបរិទ្ធចយន្តតោបាចផ្កាលើករាសីឲ្យញាតញោមគ្រប់គ្នាប្រោះព្រំនឹងធាតនឹងគេហៅថាសាមញ្ញពិស័យសម្រាប់អ្នកស្លាប់អញ្ចឹងសាមញ្ញពិស័យនឹងធ្វើបាន2អ្នករស់ក៏ធ្វើបានអ្នកស្លាប់ក៏ធ្វើបានហើយសាមញ្ញវិស័យនេះគឺធ្វើបានសម្រាប់មនុស្សគ្រប់វ័យបើខ្មែរយើងប្រកាន់ថាចាំដល់ឡាណចាស់អាយុ70 80បានគេធ្វើបន់ចម្រើនបុជនសាមញ្ញវិស័យស្រោចទឹកឲ្យយើងហើយមែនកម្រឃើញខ្មែរណាអាយុ40កូនគេស្រោចទឹកឲ្យណាតឡា70 80បានស្រោចទឹកឲ្យហើយអាស្រោចឲ្យបានប្រហែលថ្ងៃដាច់ចោលបាត់ទៅហើយដល់ហើយតាំងបន្ទោសយូរយូរខ្លាចបន់ចម្រើនបុជនហ្នឹងថាឲ្យទៅធ្វើបន់ចម្រើនបុជនមិនមែនធ្វើអាយុវែងទេតើបន់ហ្នឹងធ្វើអាយុខ្លីអ្នកខ្លះនិយាយតគ្នាអញ្ចឹងលែងចង់ហ៊ានធ្វើបន់ចម្រើនបុជនហើយតើបន្ទោសបន់វិញបើអាត្មានិយាយមិញថាអ្នកស្រោចទឹកហ្នឹងអត់ដែលមានអាយុ40ទៅច្រោចផងណាសាកូនគេសែងឯវិញហើយហើយបន្ទោសបីមិនស្រោចទឹកក៏ចិត្តដល់ថ្ងៃរបស់គាត់ត្រូវទៅដែរតើបន្ទោសរឿងបន់រឿងកូនគេស្រោចទឹកឲ្យទៅជាអាយុខ្លីមិនអញ្ចឹងទេយើងរស់នៅប្រកបដោយបញ្ញាដោយការគិតពិចារណាអញ្ចឹងបានព្រះអង្គសម្ដែងអំពីចរិត6យ៉ាងនោះណាព្រះសម្ដែងអំពីចរិត6យ៉ាងរបស់មនុស្សនឹងមានចរិតផ្សេងផ្សេងគ្នាទាំង6នោះគឺខុសខុសគ្នាហើយនិស័យផ្សេងផ្សេងគ្នាទៅតាមចរិតនឹងឯងណាព្រះអង្គសម្ដែងអំពីចរិត6យ៉ាងទី1គឺណែរាគៈចរិតជាប្រកក្តីរបស់បុគ្គលនឹងគឺមានតម្រេចគឺរាគៈនឹងជាប្រចាំតែម្ដងមនុស្សខ្លះណានឹងមួយទៀតព្រះអង្គសម្ដែងតោសាចរិតជាមើចរិត6នោះទី1រាគៈចរិតទី2តោសាចរិតទី3មោហាចរិតទី4វិតកៈចរិតទី5នឹងឯងសទ្ធាចរិតទី6គឺពុទ្ធចរិតទី1រាគៈចរិតមនុស្សយើងមានចរិត6នឹងហើយញោមចំណាំមើលតើយើងចូលក្នុងចរិតមួយណាចាំស្ដាប់6នឹងហើយជាមើលអញចូលតែមួយណាហើយដឹងតែមានណា6នឹងគឺមាននៅក្នុងខ្លួនយើងទាំងអស់គ្នាណា
គាត់ថាអ្នកខ្លះមាន2អ្នកខ្លះមាន3អ្នកខ្លះមាន1អាខ្លះមានគ្រប់ទាំង6ហ្មងហ្នឹងហើយទី1រាគៈចរិតគឺដំរេកត្រេកត្រអាលរបស់បុគ្គលហ្នឹងគឺខ្លាំងណាស់ហ្នឹងហើយដំរេកនឹងការចង់មានចង់បានក៏គេហៅតែរាគៈចរិតដំរេកនឹងការលោភលន់កឹបកេងប្រវាញ់គៀបសង្កត់អ្នកដទៃក៏គេហៅតែរាគៈចរិតដំរេកនឹងការប្រកាន់មមការហួងហែងការប្រកាន់ច្រើនក៏គេហៅតែរាគៈចរិតបើនិយាយឲ្យចំទៅមានន័យថាជាបុគ្គលដែលមានសិដំរេកដំរេកនឹងចែកចេញច្រើនដូចណែតណ្ហាលោកសំដែងមានកិលេសកម្មនិងវត្ថុកម្មអញ្ចឹងហើយអាកិលេសកម្មនឹងស្អីខ្លះអញ្ចឹងលោកបែងចែកទៅវត្ថុកម្មនឹងស្អីខ្លះអញ្ចឹងការជាប់ជាប់អញ្ចឹងបើយើងនិយាយទៅវាវែងឆ្ងាយអញ្ចឹងក្រាន់បញ្ជាក់ថាដំរេកបុគ្គលនឹងជាការប្រព្រឹត្តប្រចាំថ្ងៃនៃជីវិតរបស់បុគ្គលនឹងជាប្រកក្តីគឺមានដំរេកនឹងជាប់ជាប្រចាំដំរេកដោយការស្រេកឃ្លាននឹងរស់ដំរេកនឹងការស្រេកឃ្លានចង់មានចង់បានដំរេកនៃការស្រេកឃ្លានចង់ឡើងយសឡើងស័ក្តិដំរេកនៃការស្រេកឃ្លានចង់ឡើងធំដំរេកនៃការស្រេកឃ្លានចង់មានកេរ្តិ៍ឈ្មោះចង់មានកិត្តិយសដំរេកនៃការស្រេកឃ្លានដោយការជាប់ជាប់នឹងយ៉ាងនេះយ៉ាងនោះនឹងបុគ្គលនឹងតែងមានរឿងនឹងនៅក្នុងសន្តាននៃចិត្តជាប្រចាំមកនឹងបុគ្គលមួយប្រភេទទៀតព្រះអង្គសម្ដែងថាជាបុគ្គលដែលប្រព្រឹត្តជាប្រកក្តីប្រកបដោយទោសាចរិតជាប្រកក្តីគឺមនុស្សហ្នឹងគឺបាត់ភ្នែកបើកភ្នែកមានអាសេចក្តីក្តៅកាហាយក្នុងខ្លួនរហូតក៏បើកភ្នែកមកពីងទឹកអស់2បាត់ចានអស់មរាវហើយប្រពន្ធតាន់បានបាយស៊ីមកបានតាន់បានប្របផងភ្នែកគឺខៀវស្វែងមកចម្រៀងដាក់តប៉ែតអង្គសោមទាំងព្រឹកគឺបុគ្គលហ្នឹងជាប្រកក្តីគឺជាប្រចាំចូលចិត្តយកសេចក្តីក្តៅកាហាយមកដាក់ក្នុងខ្លួនខឹងនេះខឹងនោះមួម៉ៅរឿងនេះមួម៉ៅរឿងនោះអាណាមិនធ្វើឲ្យខឹងក៏ខឹងជាមួយឆ្កែជាមួយឆ្មាក៏ណែឆ្កែអាចដាក់កម្មចដើនោះក៏ខឹងកើតដែរមិនបាច់ចាំដល់ប្រពន្ធកូនទៅធ្វើអីឲ្យរឿងធំដុំឡើងមកពីស្រែពីភ្ជួរពីអីទៅវិញទៅដល់ក៏ណែប្រពន្ធរឿងយឺតយ៉ាវបាយទឹកតិចនោះក៏ខឹងតម៉ងតម៉ាំងមួម៉ៅក្តៅកាហាយហ្នឹងហើយជួនកាលទៅអារឿងមិនគួរខឹងសោះក៏ខឹងកើតដែរនោះណាញោមអាមានមនុស្សខ្លះអារឿងមិនគួរខឹងក៏វាអាចខឹងកើតដែរមិនសមនឹងខឹងក៏ខឹងកើតដែរអាហ្នឹងហើយដែលព្រះអង្គសម្ដែងថាជាបុគ្គលដែលរស់នៅប្រកបព្រមដោយទោសាចរិតជាប្រកក្តីជាប្រចាំរបស់បុគ្គលហ្នឹងមកហើយញោមចំណាំទាំងអស់គ្នាណាអ្នកលាយបោចង់សុកអីញោមអឺបើចង់សុកកុំឲ្យខឹងក្រោតញឹកកុំបដោយចិត្តយើងឲ្យកើតទោសៈមូលចិត្តនឹងញឹកពេកកុំក្តៅញឹកពេកតិចឲ្យបានច្រើនជាងក្តៅណាញោមណាអឺកុំថាឡើយដល់អាក្តៅផ្លូវចិត្តនៅមិនសុកតែក្តៅផ្លូវកាយនេះក៏នៅមិនសុកដែរគ្រាន់តែថ្ងៃបើខ្លាំងហ្នឹងក៏ម្នាក់ហេលហាលយាយនេះរត់រកតែពីងទឹកហ្នឹងមិនអញ្ចឹងណាញោមណាហ្នឹងបើអាក្តៅផ្លូវកាយនេះមិនខ្លាំងដោយក្តៅផ្លូវចិត្តទេអាត្មាថាកំដៅលើលោកនេះគ្មានស្អីក្តៅជាងអាផ្លូវចិត្តយើងហ្នឹងទេញោមឯងនេះអាភ្លើងយើងដុតណាឧបមាថាភ្លើងអស់ចុងភៅដុតចុងភៅដុតមហូបទឹកមួយខ្ទះភ្លើងអាចដុតឲ្យទឹកមួយខ្ទះហ្នឹងពុះឲ្យរីងទៅវិញក៏បានដែរហ្នឹងមានន័យថាកំដៅនោះវាក្តៅលើស100អង្សាបានវាអាចឲ្យទឹកនោះវាពុះបានប៉ុន្តែកំដៅភ្លើងជាង100អង្សាក៏ដោយក៏មិនអាចដុតលោហៈធាតុក្តៅប៉ុណ្ណឹងមិនអាចដុតលោហៈធាតុមានដែកមានដីមានអីឲ្យប្រែប្រួលរូបរាងខុសធម្មតាបានទេឧបមាតាពីងយើងខ្ញុំឯងយកអស់តកដុតគល់ប៉ប៉ាន់ណាក៏នៅតែពីងដែរអាចារ្យស្រាក់យើងនេះអាចារ្យស្រាក់អេណុកខ្ញុំឯងយួរទៅវត្តរាល់ថ្ងៃនឹងយកទៅដាក់ចូលក្នុងភ្លើងដុត5ថ្ងៃជាប់គ្នាក៏នៅតែចានស្រាក់ដែរវាគ្រាន់តែខ្មៅខ្មៅរោលរោលប៉អាចារ្យស្រាក់នៅតែចានស្រាក់នៅតែមូលថ្លន់ចឹងអត់មានប្រែរូបរាងទេណាគ្រាន់តែវារោលខ្មៅខ្មៅឯងប៉ិនបើអាកម្ដៅក្នុងខ្លួនយើងនេះណាគ្រាន់តែខឹងតឹងចានស្រាក់មូចូលគ្នាទាំងអស់ញោមខ្ញុំអាចឃើញវាក្តៅខ្លាំងហ៎ខ្លាំងណាស់គាត់ថាតើងចាំស្រាក់មូចូលគ្នាទាំងអស់ហ្នឹងហ่ะគាត់ថាតើងពីងតិចទាំងអស់ហ្នឹងហ่ะ
ណាហើយបើកម្ដៅយើងដុតភ្លើងនេះដុតទៅនៅតែតែពីងឯងពីងវានៅតែពីងឯងចានស្រាក់វានៅតែចានស្រាក់អត់មានប្រែរូបរាងនេះអញ្ចឹងអាត្មាថាក្ដៅអ្វីលើលោកនេះឲ្យក្ដៅស្មើនឹងផ្លូវចិត្តយើងអត់មានទេអញ្ចឹងកុំបដ ாய் ផ្លូវចិត្តហ្នឹងឲ្យកោតទោសៈមូលចិត្តច្រើនពេកសុខអញ្ចឹងបានអាត្មាកាលឆ្នាំ2005មកទៅទេសនានៅលងវែងត្រឡប់ពីលងវែងមកវិញជិះកាត់អង្គរតូចហ្នឹងក៏ឈប់ចំណននឹងទៅឆ្ងាយចឹងជិះតាក់ស៊ីជួលតាក់ស៊ីគេជិះទៅហើយមកវិញឈប់ក្បែរអង្គរតូចនឹងមើលអង្គរតិចទៅហើយមានតាមួយគាត់ពីការជើងទាំងពីរពីការដៃមកចំហៀងគាត់អង្គុយក្បែរចដើអង្គរតូចនឹងគាត់នៅសុំទានដល់នឹងញោមណាទៅលេងអង្គរឆ្នាំ2004 2005នឹងឃើញគាត់នឹងឯងគាត់អង្គុយជាប់ជាប្រចាំដល់នឹងគាត់អត់ដែរដូរកន្លែងឯនៅក្បែរអង្គរតូចនឹងហើយដល់ពេលឃើញអាត្មាបើកញ្ចក់ដល់ឃើញលោកដល់ឃើញលោកក៏ដាច់កូនគាត់ឲ្យទៅសុំកូនស្រីអាយុប្រហែលជា6ឆ្នាំហ្នឹងណាអើកូននោះលោកក៏លោកទៅសុំលោកដល់កបាទៅសុំលោកលោកឲ្យហើយទៅកូនហ្នឹងហ่ะហើយក្មេងវាឃើញលោកវាខ្លាចម៉េងឥឡូវឃើញលោកដូចឃើញចោចហ្នឹងហ่ะឃើញលោកវាដើរកិច្ចមកហ្នឹងហ่ะមិនដឹងរឿងអីវាដើរកិច្ចលោកវាខ្លាចលោកមកអញ្ចឹងដល់ពេលអោដេញទៅសុំវាអត់ទៅវាថាខ្ញុំអត់ហ៊ានទេអោខ្ញុំខ្លាចទេខ្ញុំអត់ហ៊ានទៅចិត្តទេវាឃើញក្រហមម៉េងតូចហើយអោនេះដេញម្ដងមិនទៅពីរដងមិនទៅដល់ដេញញឹកពេកទៅកូននៅរំទៅសំឡៃនោះវាកាន់តែខ្លាំងទៅអាតោសៈនោះវាចេះឡើងណាដេញម្ដងមកទៅពីរដងទៅស្រែកខ្លាំងទៅទៅសុំលោកតាមសោកអញអត់ឲ្យបាយស៊ីណាអត់ឲ្យបាយស៊ីមកហើយដល់កូននៅរំទៅទៀតអត់ឲ្យបាយស៊ីក៏អត់ទៅដល់ធំបានអញលោយទៅសុំលោកអញតត់ដាច់កហ្នឹងឥឡូវហើយដល់លឺសោអាតត់ដាច់កអាត្មាក៏ងាកមើលមកក្រោយតិចមកមើលអាអ្នកថាតត់ដាច់កនឹងជើងវាអត់មានទាំងពីរនេះហើយអញតាត់អាម៉េចបើជើងវាអត់មានសោះព្រមព្រមផ្លូវនេះហ្នឹងហ៎អញតាត់ដាច់កឥឡូវបានអាត្មាយករឿងហ្នឹងមកជាមេរៀនជីវិតមួយទៀតខ្ញុំឃើញហ៎អាជើងអត់មានសោះក៏អញតាត់ដាច់កកើតដែរខ្ញុំឃើញអាកម្លាំងតោសៈហ្នឹងវារុញមកអាចឲ្យអាមាត់ហ្នឹងចេះតែនិយាយតាពីសចឹងកើតហើយចុះបើជើងហ្នឹងវានៅមែនតាត់កូនងាប់ហ្នឹងអានឹងដែរយើងគួរកប់បីពិចារណាថាបើចង់បានសេចក្តីសុខមិនបាច់ទៅរកសុខឯណាឆ្ងាយទេយាយអ្នកលាយបោហាត់ពុតលុតដំអប់រំចិត្តយើងឲ្យតែមានរបៀបរៀបរយក្រិតក្រមល្អបាត់ភ្នែកបើកភ្នែកអាបុនដូចគ្នាមិនបាច់ចាំទៅវត្តស្លៀកពាក់សទេកោសក់ក៏កើតបុនដែរគ្រាន់តែបាត់ភ្នែកបើកភ្នែកអាដៃនឹងកុំលួចឆក់ប្លន់កັບគេងប្រវាញ់គេអាមាត់កុំនិយាយចាក់រុកគេនិយាយដើមគេអូតិចថាអង្គុយស្ដាប់ធរចាំស្ដាប់លោកយឺតតែកន្លះម៉ោងប៉ុណ្ណឹងងំនេះទៅផ្ទះចង់អស់ហើយនឹងឯអេនអនអេនអនអ្នកនៅនេះរេរីហៅតែអញទៅដែរហ្នឹងហៅតែបងជិនសាយដែរហ្នឹងដល់នៅតិចទៀតទៅអស់នឹងឯចាំតែ1ម៉ោងអីទៅអស់ហើយហើយបើអង្គុយចាំលោកនឹងឯយកបុននេះចាំតែកន្លះម៉ោង1ម៉ោងអេនអនអេនអនអង្គុយអត់ស្ងៀមហៅរហូតទៅផ្ទះប៉ុន្តែបើហូបបាយថ្ងៃត្រង់ហើយជុំគ្នា3 4អ្នកនិយាយដើមគេក្រុមដើមស្វាយ5ម៉ោងអត់អូនចុកចកេះបាទនិយាយលេងទេមិនមែននិយាយយើងនេះទេនិយាយណាណៃនោះទេសង្វេគណាស់អញ្ចឹងយើងទាំងអស់គ្នាត្រូវស្រឡាញ់សេចក្តីល្អកំណំនេះស្រឡាញ់អកុសលធម៌ទាំងអស់គ្នាណានេះប្រយ័ត្នណាបានវីសាមនុស្សល្អហើយប្រយ័ត្នណាញោមនេះមើលយេប្រយ័ត្នចាញ់គេនេះនៅបែរជើងកាមេរ៉ាណាញោមមើលយើងបានវីសាមនុស្សល្អណាស់មិនធម្មតាទេព្រះលោកតសើណាពូជមនុស្សនឹងមិនមែនងាយបានទេញោមបានវីសាមនុស្សល្អហើយត្រូវប្រយ័ត្នតែ expire វីសាហ្នឹងផុតវីសាមនុស្សទៅដូរអាវីសាពួកគេវិញហ្នឹងញោមមើលណាហើយយើងដឹងខ្លួនយើងតើកាលណាចូលដល់វ័យ70 80ហើយវីសាហ្នឹងចិត្ត expire ហើយញោមណាអាយុ78ហើយវីសាចិត្តផុតកំណត់ហើយ
ចឹងត្រូវដឹងថាអញខំប្រឹងបន្តបន់ដើម្បីបានវីសាមនុស្សម្ដងទៀតព្រោះកំណើតច្រើនណាស់នៅជុំវិញខ្លួនយើងហ្នឹងកំពុងតែអង្គុយរងចាំវីសាយើងហ៎តើអស់បន់អត់តើអស់កម្មគេគេមកកន្លែងយើងវិញហ៎ព្រោះអាអ្នកទាំងអស់ហ្នឹងមិនមែនប្រកបតែគេមានបាបសុទ្ធទេដោយសារអាជីវ័តនៃចិត្តជាប់ជាពាក់លើស្អីមួយបានវាទៅកន្លែងហ្នឹងសិនហើយតើអស់កម្មរបស់គេគេមកមនុស្សវិញហ៎ហើយយើងនេះបានមកមនុស្សល្អហើយអត់ខំប្រឹងធ្វើបុណ្យសន្សំកុសលផ្លាត់សតិបន្តិចទៅដូរកន្លែងគេវិញចឹងបាទអាត្មាធ្លាប់បញ្ជាក់ប្រាប់ញាតិញោមថាភ្លេចអ្វីក៏ដោយកុំឲ្យភ្លេចជាតិឃ្លាតអ្វីក៏ដោយកុំឲ្យឃ្លាតពីគុណធម៌ហើយក្រអ្វីលើលោកនេះគ្មានអ្វីដែលក្រដើស្មើនឹងផ្លូវចិត្តទេនឹងហើយអន្តៈអ្វីលើលោកនេះក៏មិនស្មើដោយលោភៈនឹងតណ្ហាវង្វេងអ្វីក៏មិនស្មើដោយអវិជ្ជាពាក្យថាភ្លេចអ្វីកុំឲ្យភ្លេចជាតិមានន័យថាយើងបានកំណើតជាមនុស្សដោយសារបុណ្យដល់បានមកមនុស្សដោយសារបុណ្យហើយកុំភ្លេចនាំគ្នាធ្វើបុណ្យបន្តដើម្បីបានជាតិមនុស្សម្ដងទៀតស្ដាប់តើលោកនិយាយខ្ញុំអើហើយបន័យត្រង់មានន័យថាកុំឲ្យភ្លេចជាតិនឹងមានន័យយើងទៅនៅអាមេរិកកាំងអូស្ត្រាលីកាណាដាបារាំងនៅប្រទេសណាក៏ដោយកុំភ្លេចតែខ្លួនយើងជាខេមរៈជាតិជាប្រជាជនខ្មែរជាឈាមខ្មែរត្រូវរសារប្រពៃណីវប្បធម៌អសរសាស្ត្រទំនៀមទម្លាប់ដូនតាយើងជាខ្មែរទៅដល់ណាកុំឲ្យភ្លេចខ្លួនជាខ្មែរអានឹងន័យត្រង់ប៉ុន្តែបន័យដែលគេចង់អប់រំយើងមានន័យថាភ្លេចអ្វីកុំឲ្យភ្លេចជាតិគឺមានន័យថាយើងបានជាតិកំណើតជាមនុស្សដោយសារបុណ្យដល់បានមកមនុស្សហើយកុំភ្លេចបុណ្យទាំងអស់គ្នាណាញោមក្រអ្វីលើលោកនេះមិនប្រសើរស្មើដល់ក្រផ្លូវចិត្តមិនមានក្រអីខ្លាំងជាងក្រផ្លូវចិត្តទេញោមទាំងអស់គ្នាមានអីក្រអល់ថ្ងៃមានអីក្រយើងមានអីក្រមានណាម៉ានលៀននៅក្នុងផ្ទះម៉ានលៀននៅក្នុងមានម៉ានលៀនដុល្លារនៅក្នុងផ្ទះអាយញោមទាំងអស់គ្នាមើលម្នាក់ណាខ្លះមាន2លានដុល្លារលើកដៃមើលហ៎អត់ទេហ៎ចុះណែម្ចាស់បុនមានទេព្រម1លានដុល្លារអីមានទេអត់ទេហើយបើចឹងអត់មានតែយើងក្រប៉ាមិនបានថាមានបើអើហ្នឹងហ៎អាត្មាថាយើងទាំងអស់គ្នានេះទោះបីរោព្រឹកខ្វះល្ងាចកុំថាដល់មានដៃធំដោយម្ចាស់បុនថ្ងៃនេះរោព្រឹកខ្វះល្ងាចនៅតែខ្ទមក៏អាត្មាថាយាយអ្នកមានដែរព្រោះអាត្មាឃើញអាចារ្យគេប្រកាសថាយាយឥឡូវអ្នកណាចូលខ្លោងទ្វារមកប្រឡោះតែ5លាននេះដាក់ឈ្មោះឲ្យមកគ្រួសារអញហ្នឹងលើកដៃមុនអុកញ៉ាទៀតនោះបរិអុកញ៉ាគេនៅកេះពុនគេណាឯងយំប្លង់អត់ទេឯងអាលុយគេចាយអត់អស់ផងហ្នឹងឯងយំប្លង់អត់ឯងបើយាយនេះលើកដៃមុនអុកញ៉ាទៀតអញ្ចឹងបាទអាត្មាថាយើងនេះអត់ក្រទេយើងនេះមិនក្រទេគឺយើងមានផ្លូវចិត្តញោមអ្នកដតីដាច់បាយយើងចែកបាយឲ្យគេម្ដុំហូបបានទេហ៎បានគេអត់ខោស្លៀកអាចយកខោប្តីយើងមួយឲ្យគេស្លៀកបានទេគេឈឺអាចឲ្យថ្នាំគេលេបបានទេគេស្រែកទឹកអាចឲ្យទឹកមកផ្ដិលគេផឹកបានទេអាហ្នឹងហើយដែលអាត្មាថាមិនក្រទេអ្នកក្រពួកអុកញ៉ាវិញតើបាទក្រពួកអុកញ៉ាពួកឯកឧត្តមពួករដ្ឋមន្ត្រីពួកទេសរដ្ឋមន្ត្រីនោះបាទក្រហ្នឹងហ่าពួកហ្នឹងបានក្រអុកញ៉ានោះបាទក្រទ្រព្យសម្បត្តិរាប់រយលានប៉ិនយើងទាំងអស់គ្នាស្រែកឃ្លានដាច់បាយដាច់ទឹកដែលទៅសុំបាយគេមកដុំបានហូបឯងញោមដែលហ៎អត់ទេចឹងពួកនឹងបាទមហាក្របើយើងនេះអត់ក្រទេសិនអ្នកមាននឹងអស់អាណាដាច់បាយចែកបាយគេហូបបានអាណាដាច់ទឹកចែកទឹកឲ្យគេផឹកបានប្របីណាអាត្មាតសើយើងអ្នកស្រែនេះតសើត្រង់ចំណុចអស់នឹងដែលអ្នកមានមិនអាចធ្វើបានដូចយើងទេហើយកុំសង្ឃឹមណាកុំសង្ឃឹមថាដៃខ្យល់ពីអុកញ៉ាទៅបានជាតិក្រោយមកញ៉ាទៀតអត់ទេណែមុខយាយយាយទាំងអស់នេះសត្វតែអុកញ៉ាទាំងអស់ជាតិក្រោយណានឹងសារលោកជំទាវសាទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីទាំងអស់យើងដាំពូជរបស់យើងទុកឲ្យអស់ហើយតិចទៀតទៅដូរកន្លែងគេមកកន្លែងយើងវិញហើយអ្នកទាំងអស់ហ្នឹងដឹងមកកន្លែងយើងវិញហើយយើងដឹងទៅកន្លែងគេហើយ
នឹងព្រោះព្រះអង្គសំដែងពីបកគោល4ពួកនោះអាខ្លះមកភ្លឺទៅវិញល្ងិតអាខ្លះមកល្ងិតទៅវិញភ្លឺអាខ្លះមកភ្លឺទៅវិញភ្លឺទៀតអាខ្លះមកល្ងិតទៅល្ងិតទៀតអាមកល្ងិតទៅវិញភ្លឺនឹងយើងទាំងអស់គ្នាណាមកកើតក្រខ្សត់អត់លំបាករកព្រឹកខ្វះល្ងាចរកល្ងាចខ្វះព្រឹកកណៈខ្លះកើតមកគ្មានម្ដាយគ្មានឪពុករស់នៅម្នាក់ឯងតស៊ូលំបាកជីវិតវេទនាអាខ្លះកើតមកគ្មានម្ដាយគ្មានឪពុកបកាដៃបកាជើងទៀតអានឹងគេហៅមកល្ងិតនឹងអាមកល្ងិតមែនប៉ុន្តែអ្នកនឹងខំប្រឹងធ្វើបន់សន់ទៀនសន្សំសក្តិល្អអានឹងគេហៅតដៃចោលទៅវិញទៅភ្លឺហេអាខ្លះមកភ្លឺបាទទៅវិញល្ងិតមានតែកើតមកជាកូននយោបាយរដ្ឋមន្ត្រីកូនអបនយោបាយរដ្ឋមន្ត្រីកូនរដ្ឋកៃកូនទេសរដ្ឋមន្ត្រីកូនអៃដាមកូនអុកញ៉ាក្រណកើតមកខ្ញុំមើលស្វែងស្រាំលើកទឹកក្រៅទឹកត្រជាក់ហើយបាត់ប៉ុនអត់ដែរធ្វើបន់សន្សំកសល់ដើបៀតបៀនគេអាអុកញ៉ាខ្លះទនេនេះអត់ការងារធ្វើមកយកដៃរបស់យាយនៅភូមិលីបោនឹងមកអំពកទៀតឲ្យយាយនឹងទឹកភ្នែកទេមកយាយលេងអត់មានទេនឹងខៃឡូវាមានណានឹងទនេមកកັບកេងប្រវាញ់ដៃគេអស់មកអំពកឲ្យយាយនឹងទឹកភ្នែកទៀតអានឹងទៅវិញអត់ភ្លឺទេទៅល្ងិតហេអាមកភ្លឺទៅវិញភ្លឺវាមានកូនគេអ្នកមានគេខំប្រឹងធ្វើបន់ដែរវាមិនមែនឲ្យតែអ្នកមានសោះអ្នកអត់ធ្វើបន់មែនទេម៉ាញ់និយាយមិញហ្នឹងខ្ញុំស្ដាប់ឲ្យតន់កូនគេអ្នកមានគេចូលចិត្តបន់ច្រើនណាដោយញោមអបនយោរដ្ឋមន្ត្រីជាសភារាអីតកូលគ្រួសារគាត់ញោមសម្ដេចកលាហោមសអខេងអីប្រពន្ធកូនគាត់ចូលចិត្តធ្វើបន់ណាហ្នឹងហើយជាពិសេសប្រពន្ធគាត់ចូលចិត្តធ្វើបន់ណាហើយតែជួបអាត្មាកន្លែងណាដឹងអា2លានអត់បាច់មុនបន់ទេតែជួបគឺគេហ្នឹងមកហ្នឹងហើយហើយបើញោមអបនយោរដ្ឋមន្ត្រីជាសភារាវិញកូនចៅគាត់វិញគឺរៀងរាល់ចុងឆ្នាំគឺតែងតែធ្វើមហូបឲ្យជន់ពីការមកបំពេញនឹងហូបហ្នឹងហើយមកមណ្ឌលពេញមកមណ្ឌលគាត់តែងធ្វើមហូបឲ្យហូបមហូបຕົកកំង6 7មុខនោះខ្លាំងជាងមហូបការយើងទៀតណាញោមជាប្រចាំរបស់គាត់ចឹងខ្ញុំឃើញចឹងវាមិនមែនឲ្យតែអ្នកមានសោះអ្នកទៅវិញល្ងិតមែនទេអ្នកមានខ្លះគេមកមានហើយគេប្រឹងធ្វើបន់ទៀតដល់ពេលចឹងទៅវិញទៅគេហត់តែភ្លឺជាងយើងឥឡូវនឹងទៀតហ្នឹងជាងឥឡូវនឹងទៀតឥឡូវអបនយោរដ្ឋមន្ត្រីដល់ដាច់ចោលទៅទៅជានយោរដ្ឋមន្ត្រីបើនយោរដ្ឋមន្ត្រីដាច់ចោលទៅទៅជាប្រធានាធិបតីដូចត្រាំដូចអីណែបៃដិនអីណោះមិនចឹងណែញោមណាអឺចឹងយើងប្រឹងទាំងអស់គ្នាណែញោមណាចតតិបរិសន្ធិឲ្យទៅកន្លែងល្អទាំងអស់គ្នាប៉ាបន់នឹងញោមគិតចេះមិនបាច់គិតថាអញជាតិក្រោយទៅជាស្អីទេគិតថាបច្ចុប្បន្នហ្នឹងកាលណាយើងសន្សំសេចក្តីល្អសេចក្តីល្អវាឲ្យអីវាឲ្យសេចក្តីសុខបច្ចុប្បន្នហ្នឹងដោយមិនមានសេចក្តីក្តៅក្រហាយយើងមិនបាច់ទៅគិតជាតិមុខជាតិក្រោយថាអញកើតទៅជាស្អីជាស្អីទេគិតតែជាតិហ្នឹងតែកាលណាយើងសន្សំសេចក្តីល្អគឺសេចក្តីល្អឲ្យមកជាសុខហើយសុខមែនញោមដែលឃើញយាយណាពងស្រាប់ធរទេសនាឬពងថ្វាយអង្គមព្រះឬធ្វើបន់ឲ្យម្ដាយអញ្ចឹងស្រាប់ពងថ្វាយអង្គមធាតម្ដាយពោតពោតស្រាប់តែក្មេងមួយវាដើរមកដល់ដាល់យើង3ដៃហ្មងដាល់យើងបែកភ្នែក3ដៃហើយយើងសួរថានាងម៉េចកូនឯងដាល់យាយអញ្ចឹងកូនខ្ញុំទ្រាំបាននឹងយាយឯងថ្វាយអង្គមធាតម៉ែយាយឯងដែលមានទេញោមដែលមានទេអត់ទេតែបើទៅនេះយើងទៅហែកគេម៉ែវាអាហ្នឹងបានត្រូវរស់បើយើងទៅធ្វើអាក្រក់យើងទៅលួចមន់គេយើងទៅធ្វើប្រពន្ធកូនគេយើងទៅប្រព្រឹត្តខុសប្រេងផ្សាយប្រពន្ធកូនគេយើងទៅបៀតបៀនគេយើងទៅហែកគេយើងទៅប្រវត្តិក្តីអាក្រក់អាហ្នឹងបានគេវាយយើងគេមកបៀតបៀនយើងគេផ្ដាល់ទុកឲ្យយើងតែបើយើងធ្វើសេចក្តីល្អមិនដែរអ្នកណាគេផ្ដាល់ទុកឲ្យយើងទេយើងមើលតាមភ្នែកយើងឥឡូវហ្នឹងគឺគេឲ្យសក់យើងគេដល់ទៅនៅការគោរពគេឲ្យតម្លៃយើងគេកោតគេខ្លាចគេវ៉ាន់ទាយើងគេឈ្មោះកិត្តិយសក៏ល្អប្រសើរតាំងពីបច្ចុប្បន្នសេចក្តីសក់ផ្លូវចិត្តក៏ដូចគ្នាអត់ដែរចេះខ្វល់ទេញោមយាយៗអាយុ70 80ទាំងអស់គ្នាអ្នកនៅក្នុងរោងហ្នឹងដែលយើងទៅស្រាប់ធរាល់ថ្ងៃតាំងយប់ប្រឡប់ចឹងឯងយប់ចឹងយើងដែរមានដាក់បថាវឲ្យកវិតខ្លីមកក្នុងកបោបមួយឯងហើយញោមដែលដាក់បថាវកូនបថាវអីមួយមកតាមកបោបឯងហើយសួរមិនខ្មិចបើអត់ដាក់កូនបថាវការពារខ្លួនបើដើរមកស្រាប់ធរទាំងយប់អត់ទៅវិញអត់ខ្លាចគេកាប់ទេអ្វីដែលអាត្មាលើកឡើងចង់មានន័យថាមិននៅពេលដែលយើងដឹងថាខ្លួនយើងមិនដែលទៅធ្វើអាក្រក់ដាក់អ្នកណា
មិនដែលទៅបៀតបៀនអាណាគឺយើងដើរម៉ោង1យប់ក៏យើងមិនដែលដាក់កវិតខ្លៃដាក់កវិតដាក់បថៅដាក់កភ្លើងខ្លៃការពារខ្លួនយើងដែរពីព្រោះយើងដឹងថាយើងខ្លួនយើងមិនដែលទៅបៀតបៀនអ្នកណាអញ្ចឹងគ្មានអ្នកណាមកផ្ដល់ទុកឲ្យយើងទេអញ្ចឹងយើងដើរទាំងរំភើយដូចរស់សេរីសធាគាត់ជាងតែខ្លួនខ្ញុំមួយមិនព្រួយសោះឡើយណាទៅស្រាប់ធေါ်ម៉ោង2យប់ក៏គ្មានដែលដាក់កវិតការពារខ្លួនដែរហើយញោមមើលអាមនុស្សធ្វើរឿងមិនសូវស្រួលអាមកពេលថ្ងៃកុំថាដល់ដើរយប់ដូចយើងកដាលយប់ផងណាពេលថ្ងៃនឹងម៉ូតូពីមុខពីក្រោយសរែកអញ្ញែអញ្ញៃស្រែកឯងចង់ធ្លាក់ស្រែអស់ហ្នឹងមានមុខមានក្រោយមើលទៅដូចវេទនាខ្លាំងណាស់ញញែចេះទៅគេទៀតហ្នឹងបើអាត្មាចង់បញ្ជាក់ថាសេចក្តីល្អវាឲ្យសុកចឹងញោមមើលទៅស្រាប់ធំម៉ោង1យប់ក៏មិនដែលខ្វល់ណាអាណាមកកាប់យើងដែរពីព្រោះយើងសុកមកយើងដឹងខ្លួនយើងថាអញអត់ដែរទៅបៀតបៀនគេអញអត់ដែរធ្វើអាក្រក់អញអត់ដែរប្រឡាក់សេចក្តីអាក្រក់ចឹងគឺសុកមកដេកដើរឆោមអង្គុយអត់ដែលខ្វល់រឿងអីទាំងអស់នឹងញោមញោមឃើញសក់ហ៎សក់ហ៎ញោមហើយតែយើងមិនសូវស្រួលឥឡូវនឹងយើងធ្លាប់ឧទាហរណ៍ថាផ្ទះស្ដាប់ធေါ်ផ្ទះនឹងហើយផ្ទះយើងម្លងផ្ទះហ្នឹងពីរផ្ទះហើយអាផ្ទះម្លងពីរផ្ទះចិត្តផ្ទះបុតហ្នឹងអញជេរនេះផឹកងេកដេកចាំតាហ៊ានមកស្ដាប់ធေါ်យប់តាអត់ហ៊ានដើរមកកាត់មុខផ្ទះហ្នឹងឯងមិនចឹងញោមឯងឃើញអាសេចក្តីអាក្រក់ហ្នឹងគឺភ័យខ្លាចមកកុំថាដល់ជាតិក្រោយវាមិនអោយយើងសក់តែអាជាតិហ្នឹងក៏យើងនៅមិនសក់ដែរជាងហើយបានព្រះអង្គសម្ដែងថាយើងគួរគប្បីខំប្រឹងចម្រើនសេចក្តីល្អសេចក្តីល្អនឹងវាឲ្យយើងសុខតាំងតពីបច្ចុប្បន្ននឹងរហូតដល់ប្រាក់លោកខាងមុខទាំងអស់គ្នាណាញោមសូមអនុមោទនាអញ្ចឹងណោនិយាយអំពីចរិត6យ៉ាងតើយើងចូលក្នុងចរិតណាខ្លះទី1គឺរាគៈចរិតបុគ្គលខ្លះតាំងពីកើតមកគឺមានដំរែកនឹងជាប្រកក្តីដំរែកវាមានច្រើនយ៉ាងដូចអាបច្ចៈខាងដើមមិញខ្លីៗបុគ្គលខ្លះទោសាចរិតតាំងពីដឹងក្តីមកមកចូលចិត្តមួមងខឹងហើយជួនកាលតាំងពីកើតមកក្មេងខ្លះតាំងពីកើតមកគឺរោរឿងម៉ែអោអត់ឲ្យនោះដេកសុខឯងវារោរឿងយើងវាមួម៉ៅវត្ថុបុករុកយើងជួនកាលអាម៉ៅពីរយប់ឯងអត់ឲ្យឯងដេកទេវាអាចដាក់ស្ពតឯងឲ្យងើបទាំងយប់នឹងទៀតហ្នឹងហើយវារីអាតូសាចរិតវាឲ្យយើងនៅមិនសុខមកគឺធម្មជាតិនៃបកគលនោះគឺឲ្យតាំងពីកើតមកមកពូជខ្លះគឺឲ្យតាំងពីកើតមកមកហ្នឹងអាដល់ឲ្យធំដឹងក្តីទៅយកពីផ្ដាល់តទុកក្ដៅកាហាយឲ្យអ្នកដតីមួមងបោកចានបោកឆ្នាំងវៃប្រពន្ធវៃកូនប្រពន្ធកូននេះមុខមាត់នឹងហើមអស់ហើយព្រលឹមឡើងអត់ទាន់បានប្របឲ្យប្តីលៀបក្រែមឲ្យបាត់យកក្រែមដៃត្រូវដៃយកដៃទៅត្រូវកែងយកកែងទៅត្រូវជង្គង់ទៅហ្នឹងអាមកឃើញជីវិតស្ត្រីនេះហាប់ផប់ណាស់ហើយបើប្តីស្លាប់ទៅអ្នកខ្លះសុកចិត្តនៅម៉ាយរហូតមិនខ្ចីយកប្តីទៀតតាំងពីអាយុ3ជាងក៏មានដែរនៅរហូតដល់ចាស់ដាច់ខ្យល់ទៅវិញមិនខ្ចីយកប្តីទៀតមកឃើញយាយខ្លះប្តីស្លាប់ទៅដើរអោបតាធៀបប្តីធ្វើបន់នេះហ្នឹងហើយហើយចុះបរោះវិញដែលមានបរោះណាដើរអោបធៀបប្រពន្ធដើរធ្វើបន់ដូចប្រពន្ធនេះញោមមានទេញោមមានទេមកថាដូចក្រណាកុំថាដល់អោបធៀបប្រពន្ធដើរធ្វើបន់តាំងពីម៉ាយនៅអាយុ30នោះជួនកាលម៉ាយអាយុ70ឯនៅកំឡុងស្អែកឡើងដាក់យាយមកមួយទៀតទេហ្នឹងហើយមិនមែនតាយើងនេះទេតាណានៃនោះទេញោមហ្នឹងហើយចឹងធម្មជាតិនៃស្ត្រីនេះមានចិត្តតូតុនទៅលើប្តីលើកូនច្រើនជាងសភាពនៃបុរសហើយមានភាពស្មោះត្រង់ច្រើនជាងបុរសប៉ិនបើថាមានមួយមានពីរយ៉ាប់ជាងប្រុសមកឧបមាថាដូចផឹកអីមិនសូវមានអ្នកផឹកទេស្ត្រីនេះមកភូមិមានមួយទេប៉ិនអាមួយហ្នឹងបើថាមានមួយហ្នឹងយ៉ាប់ជាងគេជាងឯងមកអាកូនអត់ឲ្យលុយក៏ខ្ចប់អង្គជាជប៉ុនយកទៅដូរគេដែរនឹងវាប្រដៅប៉ុណ្ណឹងនិយាយលេងទេប៉ុនឹងឲ្យកន្លែងយើងនេះកន្លែងលក់អាហ្នឹងផងនេះអាអាត្មាមិញមកដល់អត់ចង់ឲ្យតកងចូលទេចុះអាមិចចេះបន់នឹងបន់អាមិចមិនមែនបន់ទេមិនមែនបន់ដល់ហ្នឹងទេប៉ិនអញឃើញដូចណែគេស្លៀកពាក់កៅអៅបន់ឃើញកាន់កាឈូតែបន់ហ្នឹងហើយប៉ិនឃើញឯងបើដាក់ KTV ទៀតលែងហ៊ានចូលហ្មង
ហ្នឹងប៉ុន្តែមិនអីទេយើងរកស៊ីចិញ្ចឹមជីវិតយើងនៅជាករាវាសមិនដូចជាឧត្តមភេទឬក៏អ្នកប្រព្រឹត្តព្រហ្មចរិយាធម៌ទេតាមដំណើរនឹងចោះកុំនិយាយរឿងហ្នឹងព្រោះយើងរកស៊ីខាងហ្នឹងឥឡូវយើងនិយាយរឿងធម៌យើងឯងតោសាចរិតអ្នកខ្លះកើតមកតាំងពីដឹងក្តីគឺមានអាតោសាចរិតហ្នឹងមកជាមួយមកដល់មួយទៀតមោហាចរិតអ្នកខ្លះគឺមានសេចក្តីលងវែងមិនដឹងខុសមិនដឹងត្រូវតាំងតពីកើតជាប្រកក្តីកើតមកពីពោះម៉ែវាម៉ែបង្រៀនវាឲ្យនិយាយល្អល្អដល់ពេលវាចេះនិយាយវាយកមាត់ទៅជាម៉ែវាអាដៃម៉ែឲ្យខំប្រឹងបំបោសង្អែលងូតទឹកឲ្យព្រឹកល្ងាចដោះលាងព្រឹកល្ងាចដល់ពេលអាដៃជើងហ្នឹងឲ្យម៉ែនេះមិនមែនត្រឹមដោះលាងទេតាខ្លះយាយខ្លះស្រឡាញ់កូនពេកថើបតាំងពីបាតជើងរហូតដល់ចុងសក់ដល់ពេលកូនធំកំមុំកំឡោះចេះដើរយកអាជើងហ្នឹងទៅទាត់អាបាតជើងម៉ែថើបព្រឹកល្ងាចហ្នឹងទៅទាត់ម៉ែទាត់ឲ្យមកវិញអាភ្នែកម៉ែឲ្យរៀនមើលរឿងល្អល្អដល់ធំឡើងវាយកអាភ្នែកហ្នឹងទៅសម្លក់សម្លឹងដាក់ម៉ែដាក់ឲ្យវិញអានឹងតែគេហៅថាមោហាចរិតមានន័យថាមនុស្សនឹងមានលក្ខណៈវង្វេងមិនដឹងខុសត្រូវតាំងតពីកើតមកជាប្រកក្តីមិនចេះដឹងគុណម៉ែមិនចេះដឹងគុណឪមិនចេះដឹងគុណគ្រូបាអាចារ្យមិនចេះស្គាល់ចាស់ព្រឹទ្ធាចារ្យក៏អើតក៏តោមគ្មានចេះដឹងខុសដឹងត្រូវអីទេហើយមានទេមនុស្សចឹងមានទេញោមមានទេមានណាងាជួនកាលម៉ែចែកស្រែឲ្យស្មើគ្នាវាកាត់កាលម៉ែឯងចោលក៏មានណាហ្នឹងសោះមនុស្សវង្វេងខ្ញុំឃើញណាងាវង្វេងអញ្ចឹងមានន័យថាមនុស្សខ្លះប្រកបដោយមោហាចរិតជាប្រកក្តីអ្នកខ្លះទៀតគឺវិតកចរិតវិតកចរិតហ្នឹងមានន័យថាបុគ្គលហ្នឹងមុនពេលធ្វើស្អីក៏ដោយគឺដល់ទៅនៅសេចក្តីត្រិះរិះពិចារណារកហេតុរកផលជាខាងដើមដល់ទៅនៅការគិតល្អិតល្អន់គឺមនុស្សខ្លះចូលចិត្តមុនធ្វើអីគឺគាត់គិតល្អិតល្អន់មុនធ្វើទាំងអស់ហ្នឹងមុនដើរមុនដេកមុនឈរមុនអង្គុយមុនចេញដំណើរទៅទីចិត្តឆ្ងាយគាត់គិតពិចារណាបែងចែកខុសត្រូវហេតុផលមុនធ្វើអ្វីមួយទោះអ្នកដតីធ្វើសក្តីអាក្រក់ដាក់គាត់មុនតបទៅអ្នកហ្នឹងគឺគាត់គិតបែងចែកខុសត្រូវហេតុផលមានមនុស្សដែលចូលចិត្តគិតហេតុគិតផលអញ្ចឹងឯងញោមមានទេមានអញ្ចឹងបាទព្រះអង្គសម្ដែងថា6ហ្នឹងតែងមានចំពោះសត្វលោកគណថាអ្នកខ្លះមានអ្នកខ្លះអត់មានគ្រប់ទាំង6អ្នកខ្លះមាន3អ្នកខ្លះមាន2ក្នុងខ្លួនប៉ណ្ដឹងអាមានណា6ហ្នឹងអញ្ចឹងទី4វិតកចរិតមនុស្សខ្លះតាំងពីកើតដឹងក្តីទៅណាមកណាគ្រប់អរិយបទទាំង4ដល់ទៅនៅសេចក្តីត្រេះរេះជាប្រកក្តីដល់ទី5គឺសទ្ធាចរិតមនុស្សខ្លះមានសេចក្តីត្រេកអរក្នុងសេចក្តីល្អតាំងពីក្មេងមកគឺជឿបុណ្យជឿបាបដឹងគុណដឹងទោសដឹងខុសដឹងត្រូវជាប្រកក្តីតាំងពីក្មេងមកតាំងពីដឹងក្តីមកគឺចេះដឹងខុសដឹងត្រូវអញ្ចឹងមកដូចលោកយាយវិសាខាអញ្ចឹងណា6ដល់10ឆ្នាំយមគិតមើលតកាទៅនៅខាងប្តីកើតណាហើយ73000ឆ្នាំមុនអ្នកណាគេដែលកាអាយុ6ដល់10ញោមកុំថាឡើយដល់សម័យលោកយាយវិសាខាសម័យព្រះ73000ឆ្នាំមុនកាអាយុ6ដល់10សូមបីទៅសម័យដូនតាយើងនេះសម័យសង្គមរាស្ត្រនិយមនេះក៏មិនដែលមានយាយណាតាណាកាអាយុ6ដល់10ដែរមិនអញ្ចឹងតាឯងនោះគាត់និយាយអញ្ចឹងអាយុ21 22នៅងូតទឹកស្រែអត់ទាន់ចេះខ្មាសអៀនគ្នាផងចឹងមានន័យថា3ជាងឯនោះបានគេកាហើយតឹមតា100ឆ្នាំជាងមុនហ្នឹងនិយាយចាស់ចាស់យើងកាអាយុ3ជាងទាំងអស់ហ្នឹង20ក្រាស់ទាំងអស់ហ្នឹងអត់ដែលមានអ្នកណាគេកាអាយុ6 10 8 10ទេប៉ុន្តែមិនមែនត្រឹមសម័យដូនតាយើងទេយាយវិសាខាតាំងពី73000ឆ្នាំមុនហើយគាត់កាទៅនៅខាងប្តីអាយុ6 10ដូចនាងឧត្រាខ្ញុំគិតមើលក្មេងប៉ុណ្ណា6 10ដូចកូនក្មេងតែមកកើតចឹងណាប៉ុន្តែអាចទៅនៅបំរើញាតខាងប្តីបានរហូតដល់ទូមានឪពុកក្មេកម្ដាយក្មេកឲ្យជឿលើព្រះសាសនាទាំងអស់ទាំងដែលឪពុកក្មេកមិនឆាតទិជឿលើសាសនាព្រាហ្មណ៍ជឿលើសាសនាអាចារ្យនាងវិសាខាទាញមកឲ្យដើរផ្លូវត្រូវទាំងអស់អស្ចារ្យណាស់
ហើយអាយុ6 10ឆ្នាំសួរថាហេតុអីបាននាងនឹងអាចទូមានឪពុកក្មេកមានចំណេះចេះដឹងចាស់ខ្លាដោយសារនាងចាស់ដោយកុសលធម៌សោតាប៉ាន់តាំងពីអាយុ6ឆ្នាំសម្រាប់គុណធម៌ជាន់ខ្ពស់តាំងពីអាយុ6ឆ្នាំចាស់ដោយសមាទិដ្ឋិមិនមែនចាស់ដោយវ័យទេហ្នឹងហើយយើងគ្រប់គ្នានេះគេហៅចាស់ដោយវ័យតែមិនមែនចាស់ដោយបញ្ញាមិនមែនចាស់ដោយសមាទិដ្ឋិទេទាំងញោមទាំងអាត្មានេះគេហៅតែចាស់ដោយវ័យទេដែលហៅតែចាស់ដោយវ័យជួនកាលគេណតេតេបួលទៅគោរពព្រះសាអាអញ្ចឹងទៅ5លាននៅព្រះសាអាគេដើរជាន់អញ្ចឹងតេអញ្ចឹងទៅអូគេថាព្រះផុសនៅភ្នំណាទៀតហើយឲ្យសុកឲ្យចម្រើននេនេនាំនេទៅភ្នំហ្នឹងទៀតហ្នឹងអាហ្នឹងគេហៅតែចាស់តែវ័យទេតែមិនមែនចាស់ដោយបញ្ញាមិនមែនចាស់ដោយសមាទិដ្ឋិទេតែយាយវិសាខាក្មេងទៅវ័យទេប៉ុន្តែចាស់ដោយសមាទិដ្ឋិចាស់ដោយបញ្ញាតាំងពីក្មេងមកទៅនៅខាងប្តីតាំងអាយុ6 10យាយគិតមើលមិនធម្មតាទេការតាំងអាយុ6 10ស្មើនឹងកូនក្មេងទៅមកកើតណាដោយសារអីបានគេស្រឡាញ់ច្រើនយាយវិសាខាគេទៅដឹងតាំងពីអាយុ4 10ប៉ាម៉ែឪនេះអត់ឲ្យហ្នឹងហ่ะគេមកទៅដឹងគ្រប់ទិសទាំងអស់ដោយសារតែជាបុគ្គលដែលចាស់មើលទៅចរិតលក្ខណៈថ្លៃថ្នូរតាំងពីក្មេងចាស់ដឹងគុណលក្ខគុណប្រតិបត្តិចាស់ទុំម្ដាយឪពុកតាំងពីក្មេងនឹងទៅស្រាប់ធေါ်ធ្វើបន់តាំងពីក្មេងអ្នកអាហ្នឹងដែរគេប្រើពាក្យផ្ទុយគេថាស្រីស្រីនៅម៉េងម៉េងទៅហែកឋិនដឹងអាកម្មចាស់រប្តីម្បានហើយប្រុសប្រុសបើថាកំឡោះទៅហែកឋិនដឹងអាពោះម៉ាយរប្តីប្រពន្ធម្បាអាត្មាថាអាណាអាអ្នកថានេះចេះថាទៅទេអាត្មាថាផ្ទុយពីគេវិញអាត្មាថាក្មេងស្រីបើសិនតែស្លៀកពាក់ហូលប្រមួងចេះធ្វើបន់ស្ដាប់ធម៌ចេះគោរពចាស់ព្រឹទ្ធាចារ្យចេះដឹងខុសដឹងត្រូវអាត្មាថា5 10មិនទាន់ខ្ជិលឲ្យឆ្លើយគេឡោះហ្នឹងមិនអញ្ចឹងទេយាយណាបើបើឯងសក់ក្បាល3ពណ៌គ្រាន់តែកវលមកខាងលេ6បតោកឲ្យពាក់ឥឡូវនេះមិនមែនពាក់អាកវលត្រឹមត្រូវទេលេងសក់កងឡានឯហ្នឹងមកខាងណាស់ហ่ะហើយខោកបយដាច់ជង្គង់ពីមុខ6ថ្មែទៀតណាចង់ស្អាតប្រហែលណាក៏គ្មានណាគេមើលដែរមិនអញ្ចឹងឯងញោមហ៎អាប៉ាន់មេញមេញវាមើលគ្នាវាប៉ាន់បើដូចតិតតិតអាត្មាឯងបើអ៊ំម៉ាថ្ងៃក្រោយចង់ទៅយកប្រពន្ធអីអត់មានមើលទេបងហ្នឹងហើយចឹងចឹងអីអត់មើលទេតិតតិតទៅត្រូវតាម៉ាយហ្នឹងហ្នឹងហើយនិយាយលេងញោមប៉ាឲ្យតិតតិតដឹងថាត្រូវម៉ាយមែនហ្នឹងដោយសារអីបាទប្រន្តិតទាំងអស់យកតាប្រពន្ធម៉ាយដោយសារម៉ាយម៉ាយនេះគេអត់សូវខ្លាចលោកគេចូលទៅយកចង្ហាន់ប្រគេនលោកវ៉ាន់ទាថ្វាយអង្គមព្រឹកងាយទៅទៅត្រូវតាម៉ាយអឺប៉ុន្តែណោនិយាយលេងតិចចោះដោយសារមិត្តភក្តិអាត្មាប្រមាណអង្គសឹកទៅយកម៉ាយទាំងអស់ហើយមែនតិតតិតនឹងសូវរួចពីម៉ាយទេម៉ាយទៅតាក់ទាំងអស់ចឹងបានណោអឺប៉ិនតាក់អាត្មាតាក់អត់បានដោយសារអីអាត្មានេះសម្ដីអាក្រក់អ្នកណាគេទេទូសាប់មកអត់ដែលនិយាយលើសពី5ម៉ាត់ទេអាឡូពីណាគេអ្នកណាទេទៅអាត្មាញោមអ្នកណាទេទៅអាត្មាអឺនិយាយស្ដាប់ម្លេងម៉ាត់ដឹងទេអាឡូពីណាគេមានការអីអើកណាចង់មន្តស្រៈព្រះអង្គសម្ដែងធម៌ទេសនាអើថ្ងៃណាខែណាម៉ោងណាភូមិណាឃុំណាស្រុកណាតែប៉ុណ្ណឹងគឺបាត់ទូរស័ព្ទចោលហើយចឹងអត់មានអាណាដែរនិយាយមកអាត្មាលើសបាន20ម៉ាត់ផងហើយចឹងមានពេលណាសាសមួយអាត្មាកើតនឹងជាមេរៀនសម្រាប់ជីវិតម៉ាម៉ាអត់ឲ្យគេតាក់កើតនឹងគឺវិធីងាយតែនិយាយចប់ការងារគឺបាត់ចោលចឹងទៅបាននៅដល់ថ្ងៃហ្នឹងនិយាយរឿងធម៌យើងឯនេះវិញទី5មិញយើងដល់ទី5សទ្ធាចរិតបុគ្គលខ្លះមានលក្ខណៈជាប្រកក្តីគឺដឹងគុណរលឹកគុណចេះធ្វើបុណ្យសន្សំកុសលតាំងពីក្មេងមកអូចិត្តហួសម៉ោងគេចាក់សោវត្តមកទីទៀតចប់នឹងកុំឲ្យបាក់លោកអ្នកចាក់សោនេះចាក់រាល់ថ្ងៃញោមជួនកាលមកដល់ម៉ោង2ងើបចាក់ម៉ោង2មកដល់ម៉ោង1ងើបចាក់ម៉ោង1អណិតនេះដែរពួកវត្តអាត្មាតម៉ោង10ចាក់សោហើយចាក់មិនមែនចាក់ពីក្រៅទេចាក់ពីក្នុងឯងមានកូនសោចម្លងក៏ចាក់អត់កើតដែរលោកសម្ដេចលោកចាក់នឹងចាក់ដើម្បីកុំឲ្យក្មេងនិស្សិតវាដើរលេងយប់ព្រោះកាលណានិស្សិតវត្តអាត្មានោះវា1000នាក់ជាងហើយ
ហើយមកមកលោក500អង្គជាងទៀត1500ជាងអ្នកទាំងលោកទាំងបសុអញ្ចឹងលោកចាក់ទៅចាក់កំឲ្យក្មេងវាដើរចុះកាលណាកត់អាត្មា740អ្នកឯងក៏ក្មេងនៅក៏ក្មេងតែទៅរៀនក្មេងក្រក្រតែទៅសុំកន្លែងនៅសម្រាប់ស្នាក់អាស្រ័យហ្នឹងឥឡូវដាក់លែងកើតតែមានអ្នកចេញមិនដាក់ចូលកើតច្រឡោះអឺមកកាត់ក្រែឲ្យពីពីជាន់ដូចតាហ៊ានចឹងអញ្ចឹងសម្ដេចលោកចាក់សោហ្នឹងដើម្បីការពារកុំឲ្យក្មេងវាដើរយកប៉ាពួកអ្នកដើរយកវាមានអំបាអីវាលោតតែលបងណាហើយដល់អាយើងនេះអត់អត់ឡើងលបងកើតវេទនីអាយើងនេះវិញណាអាយើងនេះដាក់ដើរយកដូចទីទុយអាត្មានេះតើយកយកបានដល់វត្តណាអញ្ចឹងប្របាក់តលោកនេះវិញមានអំបាក្មេងអាខូចនោះវានៅឡើងលបងទៅកើតហ្នឹងណាអឺនោះយើងនិយាយរឿងធម៌យើងអញ្ចឹងអឺមួយទៀតសទ្ធាចរិតនេះជាបុគ្គលដែលមានលក្ខណៈប្រកបក្តីមកគឺដឹងគុណរលឹកគុណចេះធ្វើបុណ្យសន្សំសេចក្តីល្អជឿបុណ្យជឿបាបជាប្រកបក្តីតាំងពីដឹងក្តីមកជាមនុស្សដែលប្រកបដោយសទ្ធាចរិតជឿកម្មជឿផលតាំងពីក្មេងដឹងខុសដឹងត្រូវមកដល់មួយទៀតពុទ្ធាចរិតពុទ្ធចរិតហ្នឹងមានន័យថាម៉េចពុទ្ធៈប្រែមកតត្រាស់ដឹងបើយើងនិយាយពុទ្ធៈមួយម៉ាត់ណាអញ្ចឹងមានន័យថាពុទ្ធចរិតបើនិយាយពីមនុស្សសាមញ្ញវិញមានន័យថាជាបុគ្គលប្រកបដោយសេចក្តីចេះដឹងជាបុគ្គលចាស់ខ្លាដោយចំណេះតាំងពីកើតមកគឺចេះបែងចែកខុសត្រូវមកចេះដឹងហេតុចេះដឹងផលចេះបែងចែកខុសនឹងត្រូវតាំងពីដឹងក្តីតាំងពីក្មេងមកហ្នឹងជាបុគ្គលដែលចាស់ខ្លាដោយពុទ្ធចរិតមានលក្ខណៈប្រកបក្តីមានចំណេះចេះដឹងតាំងពីក្មេងមកចាស់ខ្លាឧបមាដូចលោកយាយវិសាខាអញ្ចឹងគេហៅថាមនុស្សប្រកបដោយពុទ្ធចរិតហើយហ្នឹងមានចំណេះចេះដឹងមានភាពចាស់ខ្លាត្រុំតុំដឹងខុសដឹងត្រូវតាំងពីក្មេងមកហ្នឹងអញ្ចឹងយើងទាំងអស់គ្នាពិចារណាមើលតើខ្លួនយើងមានប្រមាណអា6ហ្នឹងប៉ុន្តែមកជឿហើយមានគ្រប់គ្នាច្រើនជាងគេគឺតោសាចរិតហ្នឹងមកហ្នឹងអាខឹងតិចខឹងច្រើនជាធម្មតាគ្រាន់តែអ្នកខ្លះយៈតូចអ្នកខ្លះយៈធំតែប៉ុណ្្នឹងទេប៉ុន្តែបើថាអត់មានយៈនៅជាមួយអត់ជឿទេណាយាយណាមានយៈនៅមួយហ្នឹងហើយហ្នឹងហើយមានតែលោកអ្នកនិយាយហ្នឹងក៏គង់តែមានខ្លះដែរហ្នឹងមិនអស់ទេប៉ុន្តែបើសរុបមកវិញបើចង់បានសេចក្តីសុខកុំនាំនេះយកយក្សមនុស្សជាមួយត្រូវនាំនេះយកទេវតាមនុស្សជាមួយដែលអាត្មាធ្លាប់បញ្ជាក់ថាទេវតា3ដែលនាំយើងឲ្យបានសេចក្តីសុខទី1ទេវតាមេត្តាទី2ទេវតាករុណាទី3ទេវតាសន្តោសោស័កទេវតាមេត្តាហ្នឹងមានន័យថាបាត់ភ្នែកបើកភ្នែកពេលណាគឺមានតែក្តីស្រឡាញ់ឲ្យគ្នាមកអត់ដែលមានសេចក្តីខឹងក្រោបជាបាតគ្នាគឺបាត់ភ្នែកបើកភ្នែកមានតែសេចក្តីស្រឡាញ់ឲ្យគ្នាទី2គឺករណាបាត់ភ្នែកបើកភ្នែកគឺមានសេចក្តីអាណិតអ្នកដតីចេះអាណិតចេះឃើញគេកើតទុកចេះកើតទុកចេះអាណិតជាមួយគេអាចតោតុនជាមួយគេដល់ពេលទី3សន្តោស័កគេធ្វើអាក្រក់ដាក់យើងក៏ចេះសន្តោសចេះលើកលែងអធិស្ឫយប្រពន្ធកូនខុសក៏ចេះបាត់ភ្នែកមកខាងបើកភ្នែកមកខាងលើកលែងសន្តោសអាធិស្ឫយដល់ប្រពន្ធដល់កូនប្តីខុសចេះបាត់ភ្នែកមកខាងបើកភ្នែកមកខាងសន្តោសសង្គ្រោះឲ្យប្តីលើកលែងឲ្យប្តីអត់អោនឲ្យប្តីអត់អោនឲ្យញាតអត់អោនឲ្យមនុស្សសត្វជុំវិញខ្លួនយើងកុំយកទោសយកបីគេច្រើនពេកកុំប្រកាន់ទោសអូតំណៅច្រើនពេកអានឹងសុខហើយស្ដាប់តើញោមតែបើថាចង់ឈ្នះចង់ចាញ់អត់បានសេចក្តីសុខទេជាពិសេសប្តីប្រពន្ធញោមចំណាំបើយើងខុសយើងទទួលខ្លួនយើងតែខុសមកនិយាយរឿងប្តីប្រពន្ធមាត់ចុះអានឹងបាននៅមួយគ្នាសក់បើប្រពន្ធខុសទទួលខ្លួនខ្ញុំតែខុសបើប្តីខុសទទួលថាខុសបើដឹងខុសហើយអូនហើយបងខុសហើយកន្លែងនេះបងមិនត្រូវទេលើបងថ្ងៃក្រោយបងមិនអោយមានកំហុសនឹងទៀតទេកុំខ្លាចថោកសារភាពកំហុសមកហ្នឹងប្រពន្ធខុសទទួលខ្លួនយើងតែខុសហ្នឹងហើយកែអាចំណុចនឹងទាំងអស់គ្នាគឺសុកនៅជាមួយគ្នាសុកកុំខ្លាចថោកខ្លាចថ្លៃហើយកុំទៀមទាឈ្នះចាញ់ប្តីប្រពន្ធហ្នឹងកុំរហោឬរកុលជាពិសេសដែលតែធေါ်សន្តោសមិញដូចថ្មនិយាយបើប្តីខុសហើយយើងកុំជន់គាត់កុំនិយាយពាក្យចាក់ដោតកុំរអរឿងកុំមូលប្រកាច់កុំអាជួនកាលនិយាយគ្នាហើយ5ឆ្នាំហើយប្រាប់5ឆ្នាំក្រោយពងអាស៊ីបាយស្រាប់លើករឿងហ្នឹងចាំមកនិយាយទៀត
ពីងអស់5ទៀតទៅហ្នឹងអាហ្នឹងគេហៅថាគ្មានធរសណ្ដោះបើមានធរសណ្ដោះទៅយើងលើកលែងអធិស្ឫយបាត់ភ្នែកម្ខាងបើភ្នែកម្ខាងតិចនឹងលឺខ្លះមិនលឺខ្លះទៅអាហ្នឹងសុកហើយប្តីប្រពន្ធហើយកុំខ្លាចថោកខ្លាចថ្លៃអាណាខុសទទួលខ្លួនតែខុសហើយសុំទោសប្រពន្ធប្រពន្ធខុសទទួលខ្លួនខុសសុំទោសប្តីហើយកែតម្រូវអាហ្នឹងដឹងឲ្យនៅមួយគ្នាសុកហើយបើថាចង់ថ្លៃចង់ឈ្នះរៀងខ្លួនទេនៅជាមួយគ្នាអត់សុកមានស្អីក៏អត់សុកដែរឲ្យតែថាចង់ថ្លៃរៀងខ្លួនមនុស្សយើងឲ្យតែថ្លៃពេកដឹងឲ្យអត់សុកទេញោមយល់ពាក្យថ្លៃទេញោមយល់ម៉ាទាហោតែចង់ថ្លៃពេកវាអត់សុកបើអត់មានអត់នៅជាមួយរបស់ថោកគឺអត់សុកមកមនុស្សយើងបើមានតែថ្លៃអត់មានអាថោកនៅជាមួយគឺអត់សុកទេថ្មាទាហោដូចផ្ទះយើងផ្ទះយើងធ្វើអស់200,000ដុល្លារប៉ិនបើអត់មានអាតិចទ្វាឬសោទ្វាយកមកដាក់ដុល្លារ5 10ដុល្លារឬអាកាជិះទ្វា5 10ដុល្លារយកមកដាក់ទ្វានឹងឲ្យវាឡើងទ្វាឡើងទ្វាឡើងពងអួយទេតើផ្ទះនឹងវាពេញរូបរាងជាផ្ទះទេញោមពេញទេអត់ទេឡានរោរយអាថ្មីតម្លៃ2លានជាងអាតឹមចេញឡូននេះតម្លៃឡាន2លានដុល្លារតែបើអត់មានសោ5ដុល្លារចាក់វាទៅមុខឯងអត់មានអាសាំង1លីត្រ4000ចាក់ឲ្យវាទៅមុខឯងអា2លានហ្នឹងអញ្ចឹងតើអាថ្លៃ2លានហ្នឹងវាផ្សំមួយអាថោក4000បើវាទៅមុខអាជីវិតប្តីប្រពន្ធយើងរស់នៅជាមួយគ្នាអញ្ចឹងដែរបើថ្លៃទាំងអស់អត់មានអាណាថោកផងអាអ្នកខុសនៅតែចង់ថ្លៃហេហេដល់អញ្ចឹងទៅនៅមួយគ្នាមិនសុខតើយើងប្រទៀបម្ដងម្នាក់ដាក់ខ្លួនលើខ្លួនដាក់ខ្លួនលើខ្លួនមានថ្លៃមានថោកលាយចូលគ្នាទៅបានដាក់ខ្លួនយើងខ្លះកុំលើខ្លួនយើងឲ្យខ្ពស់ពេកនឹងអាកុំចង់ឈ្នះចង់ចាញ់អានឹងបាននៅជាមួយគ្នាសុខដាប់តន់លោកញ៉េញោមអឺបានណាស់ចប់ចូលទៅមុខទៀតហត់ណាតាំងពីព្រឹកដល់អាត្មានេះហើយថ្ងៃមិញនៅពងចាមចេញពីពងចាមម៉ោង1មកមកទេសនៅខាងកើតសាលណលបតនឹងអាភូមិស្អីគេទៅមិញភូមិ32អើចេញពី32មកមកយើងថ្ងៃនេះទៀតឥឡូវថ្ងៃនេះ3រោងនឹងថ្ងៃ3 4 2ជួនកាល2ជួនកាល3ជួនកាល4ព្រឹក1អញ្ចឹងល្ងាច3ទៅនឹងវល់រត់ចុះរត់ឡើងអញ្ចឹងបានអត់ឡើងគីឡូគេទៅញុំឆាន់បាយលើឡានបាម៉ាត់ម៉ាត់ហ្នឹងអញ្ចឹងប៉ណ្ណឹងចុះសោះស្អាតនៅមិនសុខគេបានណាប៉ណ្ណឹងសុំបានបនបានសល់តាមប៉ាន់ស័យជ្រះថ្លារៀងរៀងខ្លួនទាំងអស់គ្នាសូមអនុមោទនាសាធុកសាធុកព្រះគុណណាយឥឡូវចប់ហើយធរទាំងស្នាពីរុងអវ័យម្លេះមហាអង្ចាជាភពវាសនាបានមកស្ដាប់មិនស្ម័គ្រចិត្តស្មោះព្រះគុណថ្លៃពីរុងលក្រៃស្នៃដូចពេជ្រពីរុងដួងចិត្តល្អពីចិត្តយ៉ាងហាជីវិតពេញល្អក្រៃសូមអនុមោទនា